បាទសួស្តីបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាបានលោកគ្រូអ្នកគ្រូរៀមសបនទាំងអស់ជាទីគោរពជាទីរាប់អានបាទថ្ងៃនេះគឺខ្ញុំមានប្រភេទនៃអង្គថ្មពិសេសដែលយើងបានឃើញនិងបានជួបយកមកដាក់ថតចែកជូននៅបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គមបងប្អូនណាបាទហើយប្រភេទថ្មនេះដែរយើងរើសបាននៅតាមកន្លែងទីទួលបុរាណភូមិចាស់ចឹងទៅហើយយើងឃើញប្លែកក៏យកមកដាក់ថតចែកជូននៅបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គមបងប្អូនណាបាទខ្ញុំរៀបរាប់ម្ដងមួយប្រភេទថ្មបែបនេះគេហៅប្រភេទថ្មកណ្ដាញបងប្អូនណាបាទថ្មកណ្ដាញបាទថ្មកណ្ដាញនេះគឺដូចជាបងប្អូនឃើញនៅក្នុងរូបរាងស្រាប់បងប្អូនណាបាទនេះគឺជាប្រភេទថ្មកណ្ដាញដែលគាត់មានកណ្ដាញក្រវ៉ាត់កលឹងជុំវិញចឹងទៅបងប្អូនណាបាទនេះហើយគឺជាប្រភេទថ្មកណ្ដាញសម្រាប់យើងគោរពបូជាថែអាសាការពាររាល់នៅពពួកអមនុស្សអាក្រក់ទាំងឡាយទាំងពួងបាទប្រភេទនាំលៀបនាំជ័យគេហៅថាថ្មកណ្ដាញបងប្អូនណាបាទថ្មកណ្ដាញគឺបែបនេះបាទគឺស្អាតបងប្អូនណាបាទយើងដាក់នៅលើហឹងលើអាសនៈដើម្បីសុំលៀបសុំជ័យបងប្អូនណាបាទប្រភេទថ្មកណ្ដាញបាទនេះក៏ជាប្រភេទថ្មកណ្ដាញដែរបងប្អូនណាបាទប្រភេទថ្មមួយដុំឬក៏មួយអង្គនេះប្រភេទថ្មកណ្ដាញឬក៏ជាស្នួតឥសីបងប្អូនណាបាទគេហៅថាស្នួតឥសីបាទមិនមែនពំនូតឥសីទេបងប្អូនណាបាទគេហៅថាស្នួតឥសីតែពំនូតឥសីក៏មានច្រើនយ៉ាងដែរបងប្អូនណាគឺមានពំនូតបាយមានពំនូតថ្មមានពំនូតអីចឹងដូចគ្នាបាទគេហៅថាស្នួតឥសីឬក៏ពំនូតឥសីហ្នឹងបាទឬក៏យើងអាចហៅបានមួយបែបទៀតថាថ្មកណ្ដាញបងប្អូនណាបាទកត់ឡើងសាច់កណ្ដាញខាប់កញ្ញាញ់ចូលគ្នាចឹងតែម្ដងបងប្អូនណាបាទនេះសិតតែជាថ្មពិសេសយើងអាចយកមកប្រពជាថែអាសាបានបងប្អូនណាបាទនេះគឺជាប្រភេទថ្មកណ្ដាញឬគេហៅថាស្នួតឥសីបងប្អូនណាបាទស្នួតឥសីឬក៏ជាពំនូតឥសីបាទពំនូតថ្មបងប្អូនណាបាទពំនូតឥសីបាទសម្រាប់ឥសីដែលលោកតែងតែពូតឬក៏តែងតែផ្លុំធ្វើជាបង្គោលសីមាឬក៏ធ្វើជាអីផ្សេងពេលដែលលោកតាំងសមាធិបងប្អូនណាដូចខ្ញុំបានជម្រាបចឹងបាទនេះតាមក្បួនពីបុរាណមកបងប្អូនណាតាមក្បួនពីបុរាណមកបាទអញ្ចឹងយើងអាចហៅថាថ្មកណ្ដាញឬក៏ស្នួតឥសីបងប្អូនណាបាទស្នួតឥសីឬក៏ជាពំនូតឥសីបាទនេះពិសេសបងប្អូនណាបាទឲ្យធំល្អស្អាតណាស់សម្រាប់យើងដាក់តាំងបងប្អូនណាបាទឡើងកណ្ដាញតែម្ដងបាទសម្រាប់យើងដាក់តាំងសុំលៀបសុំជ័យការពារនៅពពួកអមនុស្សអាក្រក់ទាំងឡាយទាំងពួងបងប្អូនណាបាទប្រភេទនៃអង្គថ្មកណ្ដាញបែបនេះបងប្អូនណាបាទគឺពិសេសបាទចំណែកឯមួយដុំនេះពិសេសបងប្អូនណាបាទបងប្អូនមើលរូបរាងនេះស្រាប់ចឹងមិនមែនសំបីតាថ្មក៏មានដុសនឹងពួនដែរបងប្អូនឃើញទេបាទនេះឃើញទេបាទថ្មក៏ដុសនឹងពួនដែរថ្មនេះគឺមាននឹងពួនពីរគ្រាប់ឬក៏ពីរអង្គនៅក្នុងនេះបងប្អូនណាបាទប្រភេទថ្មនេះគឺដុសនឹងពួនបងប្អូនណាបាទយើងធ្លាប់ឃើញតាខ្នាយជ្រូកខ្នាយអីគេដុសនឹងពួនចឹងទៅបាទឥឡូវយើងឃើញថ្មក៏មាននឹងពួនដែរបងប្អូនឃើញទេបាទនេះគេហៅថានាងពួនថ្មបងប្អូនណាបាទថ្មនៅក្នុងថ្មបាទនាងពួនដុសនៅក្នុងថ្មបងប្អូនណាបាទគឺពិសេសតែម្ដងបាទនេះបើសិនជាយើងដំឆ្កឹះអីប្រហែលជាបានបងប្អូនណាបើតាមខ្ញុំស្មានមើលយើងដំឆ្វែលទៅយើងឆ្កឹះចេញប្រហែលជាអាចបានបាទនេះគឺជាប្រភេទនៃនាងពួនថ្មបងប្អូនណាបាទថ្មដុសក្នុងថ្មឬក៏នាងពួនថ្មបងប្អូនណាបាទរបស់ល្អរបស់ពិសេសដែរសម្រាប់យើងដាក់តាំងឬក៏ដាក់គ្រប់បូជាថែអាសាបងប្អូនណាដូចខ្ញុំបានជម្រាបចឹងបាទចំណែកឯមួយនេះបងប្អូនណាបាទនេះគឺសារជាតិលោហៈទេបងប្អូនណាបាទជាតិលោហៈទេតែយើងក៏មិនដឹងថាជាលោហៈអីដែរបងប្អូនណាបាទរបស់នេះក៏យើងរើសបាននៅតាមកន្លែងទីទួលបុរាណដែរបងប្អូនណាបាទទីទួលបុរាណដែរបាទប្រហែលជាជាតិលង្ហិនឬក៏ជាតិស្ពាន់អីក៏យើងមិនដឹងដែរបងប្អូនណាបាទតែបើសិនជាខ្ញុំស្មានមើលប្រហែលជាលង្ហិនបើសិនជាស្ពាន់គឺគាត់ឡើងស្នាមហើយគឺគាត់ឡើងស្នាមហើយតែរបស់នេះស្ពាន់ទេបងលង្ហិនទេបងប្អូនណាបាទលង្ហិនទេមិនមែនស្ពាន់ទេបើសិនជាស្ពាន់គាត់ឡើងស្នាមខៀវកប់ដីរាប់ឆ្នាំទេគាត់ឡើងស្នាមខៀវតែនេះអត់ទេបងប្អូនណាបាទសម្បុរគាត់គឺបែបហ្នឹងគឺនៅតែបែបហ្នឹងហើយនេះគឺកន្លែងដែលខ្ញុំកោសមើលខ្ញុំចង់ដឹងខ្ញុំកោសមើលបន្តិចឡើងក្រហមមកលងបងប្អូនណាឡើងក្រហមមកលងតែម្ដងបាទនេះក្រហមមកលងបាទនេះគឺជារបស់បុរាណយើងមិនដឹងថាលោកធ្វើអីឬក៏ជើងតម្រអីឬក៏ជើងពៀនអីក៏យើងមិនដឹងដែរបងប្អូនណាបាទក៏ប៉ុន្តែយើងឃើញនៅកប់ដីបាទយើងនឹងកប់ដីនៅតាមកន្លែងទីទួលបុរាណដែលមានបែងក្អមបែងឆ្នាំងហ្នឹងគឺយើងដកមកគឺឃើញមានរបស់ហ្នឹងបងប្អូនណាគឺឃើញមានរបស់ហ្នឹងបាទហើយសារជាតិរបស់លោកប្រហែលជាលង្ហិនដែរបងប្អូនណាបាទលង្ហិនដោយសារគាត់មិនចេះស្រេះមិនចេះឆ្នាំមិនចេះអីទេបើស្ពាន់
មានស្នាមខៀវបងប្អូនណាបាទតែនេះអត់ទេបាទនេះសិតតែជារបបបុរាណដែលខ្ញុំយកមកថតចែកជូនឲ្យបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គមបងប្អូនណានៅក្នុងបណ្ដាញសង្គមបាទឲ្យតែមានរបស់ប្លែកពេលដែលខ្ញុំរើសបានខ្ញុំតែងតែយកមកថតចែកជូនឲ្យបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គមបងប្អូនណាបាទហើយរបស់ទាំងអស់នេះដែរថ្មទាំងអស់នេះដែរដូចខ្ញុំបានជម្រាបចឹងបើសិនជាបងប្អូនដែលគាត់មាននិស្ស័យឃើញហើយស្រឡាញ់ចង់បានបងប្អូនណាបាទយកទៅទុកគោរពបូជាថែអាសាឬក៏យកទៅសាងជាតួអង្គអីផ្សេងតាមដែលចិត្តស្រឡាញ់គឺសូមតំណែងតាមលេខទូរស័ព្ទខ្ញុំបាទដែលនៅខាងក្រោមបងប្អូនណាឬក៏តាមរយៈលេខ Telegram ខ្ញុំបាទគឺលេខ Smart នឹងឯងបងប្អូនណាគឺលេខ Smart នឹងឯងបាទហើយក៏សូមអរគុណច្រើនដែលបងប្អូនទាំងអស់ចូលទស្សនានៅក្នុង page ខ្ញុំបាទដែលមានទំនុកទុកចិត្តលើ page ខ្ញុំបាទឲ្យខ្ញុំបាទផ្ញើអីវ៉ាន់គ្រប់ទីកន្លែងទាំងទៅបងប្អូនណាហើយបើសិនជាខ្ញុំនិយាយទៅក៏លើសលួសនៅពាក្យសម្ដីត្រង់កន្លែងណាមិនសមរម្យក្តីឬក៏រៀបរាប់មិនបានក្បោះក្បាយក្តីក៏សូមខន្តីអភ័យទោសផងបងណាសូមខន្តីអភ័យទោសផងបាទនៅចុងបញ្ចប់នេះក៏សូមជូនពរឲ្យបងប្អូនទាំងអស់ជួបប្រទះតែសេចក្តីសុខនិងសេចក្តីសប្បាយរស់ស៊ីទទួលទានមានបានទាំងអស់គ្នាបងប្អូនណាបាទសូមអរគុណច្រើនហើយក៏សូមជម្រាបលាបាទសូមជម្រាបលាបាទប្រភេទថ្មពិសេសប្លែកបងប្អូនណាបាទ